មីស្រីថោកទាបមីចង្រៃមើលទៅឯងក៏មិនពេញចិត្តអាស៊ូឆាងឈីងនឹងដែរមែនទេនរណាគេឯងជាស្អីគេមេបញ្ជាការលីខ្ញុំសូមណែនាំខ្លួនបន្តិចខ្ញុំឈ្មោះគូហ៊ឺមកពីកុលសម្ព័ន្ធស៊ីងយូខ្ញុំមកនេះដើម្បីជួយលោកជួយអញឯងអាចជួយស្អីអញបានមេបញ្ជាការលីខ្ញុំដឹងថាលោកចូលចិត្តជីសៀនហាងតែពេលនេះនាងច្បាស់ជាពេញចិត្តស៊ូឆាងឈីងជាងហើយកបជួនអីពួកយើងក៏ចង់កម្ចាត់វាចោលដែរឯងចង់ឲ្យអញក្បត់ជាតិហាមេបញ្ជាការលីស្ថានភាពភពផែនដីយើងយ៉ាងម៉េចលោកនិងខ្ញុំសុទ្ធតែដឹងច្បាស់លោកគិតថាអាឆាងឈីងនឹងអាចទប់ទល់នឹងកុលសម្ព័ន្ធយើងបានមែនបើលោកជួយយើងវាយករាជវង្សសៀបានខ្ញុំនឹងជួយលើកន្ទប់លោកឲ្យឡើងធំហ្មងពិតមែនហេខ្ញុំសូមស្គាល់ក្នុងនាមជាទេវតាផ្កាយចុះឯងចង់ឲ្យឯងធ្វើអីញីតើរាជវង្សសៀទើបតែចប់ការប្រកួតមិនទាន់អាចច្បាំងបានទេខ្ញុំចង់ឲ្យលោកប្រើតំណែងជាមេបញ្ជាការប្រកាសសង្គ្រាមប្រឈមមុខជាមួយកុលសម្ព័ន្ធយើងចុះបើប្រកាសសង្គ្រាមហើយយ៉ាងម៉េចទៀតអាឆាងឈីងវាមានក្បាច់ចម្រៀងល្ខោនអាចហៅវិញ្ញាណវីរបុរសមកជួយបានពួកឯងពិតជាមានសង្ឃឹមវាឈ្នះវាមែនទុកចិត្តចុះរឿងនឹងខ្ញុំគិតទុករួចអស់ហើយចម្រៀងល្ខោនវាកាច់មែនតែចុះបើវាច្រៀងលែងចេញនោះឯងចង់មានន័យថាម៉េចនេះជាភេសជ្ជៈពិសេសរបស់កុលសម្ព័ន្ធយើងផឹកដំបូងវាធ្វើឲ្យសំឡេងឮច្បាស់ល្អតែ20នាទីក្រោយមកនឹងនិយាយលែងចេញហ្មងមេបញ្ជាការលីត្រូវពឹងលោកហើយណាបានអញនឹងជឿឯងម្ដងចុះស៊ូឆាងឈីងឯងច្បាស់ជាងាប់មិនខានឆាងឈីងអំបញ្ញមិញអូនស្ដាប់បងនិយាយពីរឿងវីនារីមូឡានចេញច្បាំងជំនួសឪពុកទឹកចិត្តក្លាហានបែបនេះកុំថាឡើយស្រីសំបីតែមនុស្សប្រុសលើលោកនេះក៏មិនអាចប្រៀបបានដែរមានរឿងអីទៀតអត់ប្រាប់អូនទៀតមករាជវង្សសៀប្រកាសសង្គ្រាមប្រកួតជាមួយកុលសម្ព័ន្ធស៊ីងយូវិញ្ញាសាលើកនេះគឺការប្រកួតជាក្រុមមានរឿងអីហ្នឹងមិនបានជាសុកយើងទៅប្រកាសសង្គ្រាមជាមួយកុលសម្ព័ន្ធស៊ីងយូអញ្ចឹងខ្ញុំក៏មិនដឹងច្បាស់ដែរតែការប្រកួតជាក្រុមលើកនេះគេអនុញ្ញាតឲ្យចូលរួមច្រើនអ្នកគឺវាពិបាកសម្រាប់យើងណាស់ព្រោះអីយើងមានតែមេបញ្ជាការស៊ូម្នាក់គត់ដែលអាចចេញច្បាំងបានឆាងឈីងអូនទៅច្បាំងជាមួយបងដែរបងទៅម្នាក់ឯងបានហើយឆាងឈីង